វាយមួយមួយតាមរបៀបចាស់ទុំគុនខ្មែរឡូកីឡាកររុស្ស៊ីចាពុកមាត់វែងយើងសាកទៀតចាមករាខានជួបគ្នាយូរហើយចាស់ចូលមកបំបុកយកបុកយកតែម្ដងមើលទៅដឹងកដាប់ដៃបាត់ហើយចាមករាអត់ក៏ជ្រុលតាមទេចាធាក់ទុំមួយពីមករាគុនខ្មែរអត់តន់ក្តៅទេប្រយ័ត្នតែចុចចំកងតាអាយ៉ូចាអចេតនាដូចជើងគ្នាមួយវត្តក្រោយមួយវត្តមុខចាអចេតនាលើកជើងឲ្យគេដាក់ខ្លួនឯង ចាំមិនមែនថាកាន់ជើងគាត់វត្តអត់បានមើលចាមករាគាត់លើកជើងទៅប៉ះអីក៏ខ្សោយម៉េចប៉ែចាំមានប៉ុណ្ណាណាប្រកួតជាបន្តទៀតអត់បញ្ហាប្រយ័ត្នប្រយែងតិចមករាចាបេះឆ្វេងបេះស្នាមអីមិនធម្មតាកម្លាំងដៃធ្ងន់ណាចាំទាត់វត្តលើពីអូមីលើវាយកណ្ដាប់ដៃពីអូមីលើចាប់ជើងជាប់វត្តវិញពីមករាឆ្វេងស្ដាំវិញស្ដាំវាយអត់មើលចាឆ្វេងស្ដាំឆ្វេងស្ដាំពីអូមីលើមករាដើរចូលមករាវាយមួយមួយតាមរបៀបចាស់ទុំគុនខ្មែរ បង្គោលស ចាឈឺបាត់ទៀតអីហ្នឹង 1 Two, សល់ឈឺពីមិញឯងដឹងគឺចា four, វាយកវត្តវត្តពេកទៅវា five, ឈឺហ៎ 6 អឺដល់កទៅហ្មង 7 ទិវាសិទ្ធិនារីអត់ឲ្យឯងវិញ Eight. សុកសោះ 9 10 ចាចាប់ បង្គោលក្រហមមករាគុនខ្មែរ